មន្ត្រីរដ្ឋាភិបាលប្រទេសរុស្ស៊ីបានប្រមានថាអ៊ុយក្រែននឹងប្រើប្រាស់អាវុធមួយប្រភេទនេះបំផ្លាញទំនប់វេរីអកេសិនីនៅតាមដងទន្លេ Dnieper សមាគមប្រិមត្តវិលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel <muchas> YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមត្តពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះ សូមកុំភ្លេចចុចពីជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែលអភិបាលតំបន់ស្ដីទីលូវវឡាឌីមៀសាលដូបានប្រកាសកាលពីថ្ងៃច័ន្ទថាអាជ្ញាធររុស្ស៊ីបានពង្រឹងការចម្លេះជនស៊ីវិលពីនំបានជូមុខក្នុងតំបន់គូសនរួមបញ្ចោលទាំងតំបន់ដែលមានចម្ងាយ15គីឡូម៉ែត្រនៅលើច្រាំងខាងកើតនៃទន្លេ បាន Dini Pro យោងតាមសារព័ត៌មាន RT ជាញឹកញាប់នៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022បានឲ្យដឹងថាប្រជាជននឹងត្រូវផ្លាស់ទីលំនៅទៅផ្នែកខ្លះនៃตำบล Gerson ឆ្ងាយពីជូមុខឬផ្លាស់ទៅตำบลផ្សេងទៀតរបស់ទឹកដីនៅប្រទេសរុស្ស៊ីលូសាលដូបានបញ្ជាក់ថាវិធានការបន្ទាន់នេះនឹងជួយការការពារជនស៊ីវិលពីវិធីសាស្ត្រហាមឃាត់នៅក្នុងសង្គ្រាមរបស់ទីក្រុង Kyiv នឹងហានិភ័យដែលកងតោបអ៊ុយក្រែនអាចបាញ់មីស៊ីលនៅទំនប់វេរីអកេសនីអង្ការគីវកាដែលស្ថិតនៅផ្នែកខាងលើនៃតំបន់គូសនដែលបណ្ដាលឲ្យមានទឹកចំនួនធ្ងន់ធ្ងរលោកម៉ាប៊ុនថែមទៀតថាការចម្លេះនេះក៏នឹងជួយការពារតំបន់នេះឲ្យកាន់តែល្អប្រសើរឡើងពីការវិលុករបស់អ៊ុយក្រែនពី phía ខាងជើងលោកសាល់ដូបានបន្តថែមទៀតថាកងតោបរុស្ស៊ី គូតែអនុវត្តភារកិច្ចរបស់ខ្លួនដែលមិនបង្កើនការកម្រាមកំហែងដល់ប្រជាជនស៊ីវិលអធិភាពដាច់ខាតរបស់យើងគឺសកលសវណ្ដធិបរបស់ប្រជាជនបាទនេះជាការលើកឡើងរបស់លោកអភិបាលតំបន់ទីលោកសាលដងអញ្ចឹងតើទៅតងទៅនឹងរុស្ស៊ីបានប្រកាសបាទប្រមាណថាអ៊ុយក្រែនអាចនៅប្រិមមបាទអាចនឹង ويه ប្រហារដោយម sure. ីស so, ៊ីលបាទទំនើបដែលទៅតែបានមកថ្មីថ្មីណាទៅលើទំនប់វិរៈអកេសនីនេះអាចនឹងកើតទៅជាទឹកចំនួនម៉ាសិនជាបាក់ទំនប់វិរៈអកេសនីបាទគឺច្បាស់ណានឹងមានទឹកចំនួននៅសារតែបាទទំនប់វិរៈអកេសនីមួយមួយគឺស្តុកទឹកមករອບបាទលៀនលៀនម៉ែតគូកឯនោះបាទរອບលៀនម៉ែតគូកអញ្ចឹងធានតើនឹងអត្ថបទព័ត៌មានព្រៃមាត់ ជោរូមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមខានតែភ័យទៅបើពេញចិត្តនឹងការផឡាត់សងកំភ្លេចចុចវីដេអូឬក៏ Subscribe ជាចុងក្រោយសូមជម្រាបលា